រឿងរ៉ាវដ៏គួរឲ្យរន្ធត់មួយនេះគឺជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំដែលបានកើតឡើងកាលពីប្រហែល3ឆ្នាំមុននៅពេលដែលខ្ញុំទើបតែរៀបការរួចថ្មីហើយបានបែកផ្ទះចេញពីគ្រួសារមកជួលផ្ទះនៅដាច់ដោយឡែកដោយសារតែពួកយើងទើបតែចាប់ផ្ដើមជីវិតគ្រួសារថ្មីជីវភាពក៏នៅមិនទាន់ធូរធារប៉ុន្មានទេដូច្នេះហើយទើបពួកយើងសម្រេចចិត្តថានឹងរកទិញគ្រឿងសង្ហារឹមចាក់ឬរបស់មួយទឹកមកប្រើប្រាស់សិនដើម្បីសន្សំសំចៃថ្ងៃមួយខ្ញុំបានជិះម៉ូតូកាត់ហាងលក់គ្រឿងសង្ហារឹមចាក់មួយកន្លែងនៅមណ្ឌលផ្សារដែកខ្ញុំក៏បានប្រទាបភ្នែកឃើញគ្រែឈើមួយដែលដាក់តាំងនៅគៀនគេខាងខ្លងហាងគ្រែនោះគឺជាគ្រែឈើបេងចាស់បុរាណមានក្បាច់ក្បានឆ្លាក់យ៉ាងល្អវិចិត្រជាក្បាច់ផ្កាឈូកហើយមានសសរមុង4ជ្រុងមើលទៅដូចជាគ្រែអ្នកមានចំនួនមុនអ្វីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ខ្លាំងនោះគឺឈើរបស់វានៅរលងស្រិលពណ៌ក្រហមក្រម៉ៅហើយត្រជាក់ស្រអើបពេលដែលខ្ញុំយកដៃទៅប៉ះខ្ញុំសួរទៅម្ចាស់ហាងថាគ្រែនេះលក់តម្លៃប៉ុន្មានគាត់ក៏ឆ្លើយប្រាប់តម្លៃមួយដែលថោកមែនទែនថោកជាងគ្រែជួទៅទៀតគាត់ប្រាប់ថាគ្រែនេះម្ចាស់ដើមគេលក់ឲ្យថោកព្រោះគេចង់បដូរម៉ូតថ្មីយកទៅប្រើទៅក្មួយឈើល្អណាស់ខ្ញុំត្រេកអរដោយរើបានមាក់ខ្ញុំក៏សម្រេចចិត្តទិញដឹកយកមកផ្ទះភ្លាមដោយមិនបានចាប់អារម្មណ៍នឹងទឹកមុខស្លេកស្លាំងរបស់ម្ចាស់ហាងពេលដែលខ្ញុំប្រគល់លុយឲ្យគាត់នោះទេនៅយប់ដំបូងដែលខ្ញុំដាក់គ្រែនេះក្នុងបន្ទប់ដេកបរិយាកាសក្នុងបន្ទប់ហាក់ដូចជាប្លែកទោះបីជាខ្ញុំបិទបង្អួនចិត្តអស់ហើយក៏ដោយក៏នៅតែមានខ្យល់ត្រជាក់បក់មកប៉ះខ្នងខ្ញុំរហូតប្រពន្ធខ្ញុំគាត់និយាយថាបងគ្រែនេះមិនក៏ត្រជាក់ម្លេះខ្ញុំមានអារម្មណ៍ថាដូចជាមិនមានតែយើងពីរនាក់ទេដែលកំពុងដេកលើគ្រែនេះខ្ញុំប្រាប់គាត់ថាកុំគិតច្រើនប្រហែលជាឈើវានៅត្រជាក់ប៉ុន្តែនៅយប់នោះខ្ញុំយល់សម្បត្តិឃើញនារីម្នាក់ស្លៀកពាក់ឈុតដេកពណ៌សអង្គុយសិតសក់នៅចុងជើងគ្រែរបស់ខ្ញុំនាងសិតសក់យឺតហើយសម្លឹងមកពួកយើងដោយកែវភ្នែកសោកសៅនាងនិយាយតិចថាកុំដេកសង្កត់ខ្ញុំឈឺខ្ញុំភ្ញាក់ឡើងទាំងកណ្ដាលអាធ្រាត្រឃើញប្រពន្ធខ្ញុំកំពុងដេកលក់ស្កប់ស្កល់ប៉ុន្តែខ្ញុំមានអារម្មណ៍ថាកន្លែងដៃទំនេរនៅកណ្ដាលរវាងខ្ញុំនិងប្រពន្ធមានស្នាមកម្រពូកចុះហាក់ដូចជាមានមនុស្សម្នាក់ទៀតកំពុងដេកនៅទីនោះចូលដល់យប់ទី2ហេតុការណ៍កាន់តែធ្ងន់ធ្ងរម៉ោងប្រហែលជា2រំលងអាធ្រាត្រខ្ញុំបានឮសំឡេងងៀតជាសំឡេងគ្រែរង្គើទាំងតែពួកយឺស្ងៀមនឹងបន្ទាប់មកខ្ញុំបានក្លិនក្រអូមប្រហើរនៃផ្កាម្លិះនិងធូបលាយឡំជាមួយនឹងក្លិនឆ្អាបតិចខ្ញុំព្យាយាមបើកភ្នែកមើលស្រាប់តែខ្ញុំឃើញថាមានដៃមួយគូស្គមនឹងស្លេកស្លាំងកំពុងតែលូកមកអបជំគាក់ប្រពន្ធខ្ញុំពីខាងក្រោយខ្ញុំស្ទុះក្រោកបើកភ្លើងផឹបដៃនោះក៏បាត់ទៅវិញប៉ុន្តែនៅលើដៃប្រពន្ធខ្ញុំមានស្នាមមេរៀមដៃ5ច្បាស់ពណ៌ក្រហមជាំប្រពន្ធខ្ញុំភ្ញាក់ឡើងយំយ៉ាងខ្លាំងគាត់ថាគាត់យល់សម្បត្តិឃើញមានស្រីម្នាក់មកច្របាច់កគាត់ហើយប្រាប់ថាចុះចិនពីគ្រែអញយប់ទី3គឺជាយប់ដែលខ្ញុំចាំមិនភ្លេចពួកយើងមិនហ៊ានដេកលើគ្រែនោះទេយើងក្រាលកន្ទេលដេកនៅផ្ទះមុខប៉ុន្តែនៅម៉ោងប្រហែលជា12យប់យើងបានឮសំឡេងចិនពីក្នុងបន្ទប់ដេកសំឡេងមនុស្សស្រីយំឯងយករបស់អានមកធ្វើអីយកមកសងអានវិញសំឡេងនោះលាន់ឮកាន់តែខ្លាំងឡើងហើយបន្ទាប់មកប្រៅសំឡេងដូចជាមានគេលើកគ្រែនោះបោកទៅនឹងជញ្ជាំងមកក្នុងប្រមូលភាពក្លាហានកាន់ព្រះពុទ្ធរូបមួយអង្គរួចធាក់ទ្វារបន្ទប់ចូលទៅមើលព្រះអើយគ្រែឈើដ៏ធ្ងន់នោះបានរើកន្លែងពីជញ្ជាំងមួយខាងទៅជញ្ជាំងមួយខាងទៀតដោយខ្លួនឯងហើយនៅលើគ្រែមាននារីម្នាក់រាងកាយរបស់នាងហាមប៉ោងមុខរបស់នាងពណ៌ស្វាយភ្នែករបស់នាងសល់វឹងនិងមានអណ្ដាតវែងធ្លាក់មកដល់ដើមទ្រូងនាងកំពុងអង្គុយយោជើងលើគ្រែហើយចង្អុលមុខឃ្លុំយកគ្រែអញទៅវិញបើមិនចង់ងាប់ក្លិនស្អុយរលួយបានសាយភាយពេញបន្ទប់ធ្វើឲ្យខ្ញុំរកក្អួតពួកយើងនឹងប្រពន្ធរត់ចេញពីផ្ទះទាំងយប់ទៅសុំផ្ទះបងប្អូននៅសិនលុះព្រឹកឡើងខ្ញុំបានជួលអាចារ្យមកធ្វើពិធីនិងដឹកគ្រែនោះទៅប្រគល់ឲ្យហាងវិញភ្លាមពេលទៅដល់ហាងម្ចាស់ហាងបានសារភាពថាគ្រែនេះគឺជាគ្រែដែលម្ចាស់ដើមគេជាស្រីស្នេហារបស់គេហើយនាងបានចងកសម្រាប់ខ្លួននៅលើសសរគ្រែនេះ
ដោយសារតែខូចចិត្តរឿងស្នេហាតាំងពីនាងស្លាប់ទៅមិនមាននរណាដេកលើក្រែនេះបានសុខទេគឺត្រូវនាងវងបន្លាស់គ្រប់គ្នាម្ចាស់ហាងលក់ឲ្យថោកដើម្បីឲ្យគ្រូចង្រៃចេញពីហាងគាត់លក់យកក្រែទៅវិញហើយខ្ញុំបាននិមន្តព្រះសង្ឃមកប្រោះព្រំរំដោះគ្រោះនៅផ្ទះទើបពួកយើងបានសុខសាន្តឡើងវិញប៉ុន្តែតាំងពីថ្ងៃនោះមកខ្ញុំលែងហ៊ានទិញរបស់ចាស់ឬគ្រឿងសង្ហារឹមណាដែលមិនស្គាល់ប្រវត្តិមកប្រើទៀតហើយបងប្អូនអើយចូលប្រយ័ត្នរបស់ចាស់ខ្លះអាចមានម្ចាស់ដែលយើងមើលមិនឃើញកំពុងតែតាមដានថែរក្សាវា